បើករថយន្តងោកមួយផាំងគឺរេចង្កូតទៅបុកដើមលឿងរេចបើករថយន្តអ្នកគឺបើកបរទាំងស្រវឹងងោកបើករថយន្តរេពេញផ្លូវនឹងបានវត្តកន្ទុយទៅបុកស្លាកយីហោបែកបាក់នឹងដាច់អំពូលហើយជ្រុលទៅបុកដើមលឿងរេចមួយដើមបណ្ដាលឲ្យបែកកញ្ចក់ខាងក្រោយ រួមនឹងទីគូរថយន្តខាងក្រោយទាំងស្រុងកើតឡើងកាលពីវេលាម៉ោង1:50នាទីថ្ងៃទី17ខែមីនានៅខាងមុខហាងលក់សម្លៀកបំពាក់មកមុងធីកឺតប៉ារីសបាទតាមបណ្ដោយផ្លូវព្រះសីហនុស្ថិតនៅក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញតាមសម្ដីសន្តិសុខដែលប្រចាំការក្បែរកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគាត់បានឃើញរថយន្តបង្កមកកូរ៉ាឡាពណ៌ក្រហមបើកបរដោយបារម្ភម្នាក់ គឺមិនស្គាល់អត្តសញ្ញាណគឺអាយុជាង25បើកបរពីការតលិចក្នុងល្បឿនលឿនគួរសមហើយជិះរេចង្កូតពេញផ្លូវមកដល់ចំណុចខាងលើអ្នកបើកបរងោកមួយផាំងបានរេចង្កូតទៅខាងឆ្វេងដៃវិញនឹងបុកនឹងរបាំងដៃពូចៃត្រង់ថ្នល់ត្រូវបានអ្នកបើកបរយកចង្កូតមកខាងស្ដាំវិញបណ្ដាលឲ្យរថយន្តវិលបោកគូរថយន្តនឹងដើមលឿងរេចបែកកញ្ចក់និងខ្ទេចគូតក្រោយមួយកំណាត់ទាំងស្រុងតែដើមលឿងរេចមិនមានការរងការខូចខាតទេហើយរថយន្តបង្កជ្រុលទៅបុកស្លាក
ដែលបានចាប់ខ្លួនជនល្មើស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 ដែលបានចាប់